ជនភៀសសឹកជាង 1000 គ្រួសារមិនអាចទៅកាន់លំនៅឋានវិញបាន ដោយសារយោធាថៃដាក់ទូកុងតឺន័រ និងលួសបន្លាបិទផ្លូវមិនឲ្យចូល។ មានប្រជាពលរដ្ឋភៀសសឹកប្រមាណជាង 1000 គ្រួសារនៅភូមិព្រៃច័ន្ទ និងភូមិជោគជ័យនៃស្រុកអូរជ្រៅ ខេត្តបន្ទាយមានជ័យ កំពុងបន្តស្នាក់នៅជំរំសុវត្ថិភាពដោយមិនអាចទៅកាន់លំនៅឋានវិញបាន ដោយសារទាហានឈ្លានពានថៃដាក់ទូកុងតឺន័រ និងលួសបន្លាបិទផ្លូវមិនឲ្យចូលភូមិ និងផ្នែកខ្លះនៃភូមិទាំងពីររងការខូចខាតស្ទើរទាំងស្រុងពីការទម្លាក់គ្រាប់បែក និងការបាញ់ផ្លងកាលពីពេលកន្លងទៅ។ នេះបើតាមការបញ្ជាក់របស់អាជ្ញាធរដែនដីប្រាប់ទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP អំឡុងពេលចុះទៅផ្ដិតយកទិដ្ឋភាពជនភៀសសឹកនេះ នៅមណ្ឌលសុវត្ថិភាពវត្តច័ន្ទស៊ីសាមគ្គីរតនារាម ស្ថិតក្នុងឃុំគោក ស្រុកអូរជ្រៅ ខេត្តបន្ទាយមានជ័យ កាលពីពេលរសៀលថ្ងៃទី 4 ខែមករា ឆ្នាំ 2025។ ក្រសួងមហាផ្ទៃបានឲ្យដឹងថា គិតពីម៉ោង 1 រសៀលដល់ម៉ោង 6 ល្ងាច ថ្ងៃទី 4 ខែមករា ឆ្នាំ 2025 មានជនភៀសសឹកចំនួន 25407 នាក់បន្ថែមទៀតបានបន្តវិលត្រឡប់ទៅលំនៅឋានវិញ។ ដូច្នេះក្នុងចំណោមជនភៀសសឹកសរុបជាង 640,000 នាក់ មាន 242,267 នាក់ ក្នុងនោះស្ត្រី 127,886 នាក់ និងកុមារ 78,907 នាក់ បន្តស្នាក់នៅជំរំ។